Mama. Hmm? Bợ. Con coi lơ bợ màn con. Can we skip to the good part? You've arrived at your destination. សម្រាប់វីដេអូនេះពួកខ្ញុំកំពុងតែធ្វើដំណើរទៅលេងនៅវាលវែងគឺតាំងពីខែ8ឆ្នាំមុនហើយពេលដែលខ្ញុំទៅហ្នឹងគឺចំខែភ្លៀងដែរប៉ុន្តែពេលដែលខ្ញុំទៅដល់ភ្នំកាហ្វេដែលនៅវាលវែងហ្នឹងគឺចាប់ថ្ងៃធំអញ្ចឹងពេលនោះគឺអត់មានភ្លៀងទេគ្រាន់ថាមេឃរៀងសតុំតិចៗប៉ុន្តែគ្រាន់តែពេលនោះរៀងក្តៅដែរមិនមែនថាសតុំខ្លាំងទេអារម្មណ៍ពេលនោះរៀងក្តៅព្រោះខ្ញុំទៅដល់រៀងចំថ្ងៃធំណាទៅខ្ញុំចូលទៅលេងនៅភ្នំកាហ្វេដោយសារតែអ្នកដែលទៅវាវែងតែងតែ check in នៅហ្នឹងហើយទៅសម្រាប់បរិយាកាសនៅហ្នឹងគឺល្អស្អាតហើយទៅលក្ខណៈបែបធម្មជាតិវាយបែបធម្មជាតិគ្រាន់ថាយើងទៅដល់ចំថ្ងៃធំពេកអញ្ចឹងទៅវារៀងក្តៅបន្តិចបើសិនជាយើងទៅដល់រៀងផឹកបន្តិចឬក៏ល្ងាចអាចថាវាតិចជាងនឹងអញ្ចឹងឥឡូវនេះបងក៏កំពុងតែរងចាំទិញកាហ្វេញ៉ាំអញ្ចឹងក៏ចង់សាករសជាតិកាហ្វេនៅនឹងញ៉ាំទៅឆ្ងាញ់ដែរអ្នកដែលចេះញ៉ាំកាហ្វេគេឆ្ងាញ់តែខ្ញុំមិនចេះញ៉ាំទេឥឡូវកាកាគេអង្គុយចាំមួយប៉ាដែរសម្រាប់អ្នកដែលទៅលេងវាវែងគឺប្រកាសជាដឹងថាទស្សនភាពនៅក្នុងគឺលក្ខណៈធម្មជាតិហើយទៅយើងទៅចំខែភ្លៀងណាអញ្ចឹងពេលនោះគឺដើមឈើព្រៃភ្នំហ្នឹងគឺវាដុះស្អាតអញ្ចឹងយើងមើលទៅមានអារម្មណ៍ថាតិចភ្នែកដោយសារដើមឈើច្រើនហើយទៅបើសិនជាប៉ះចំរៀងអលឹមតិចទៀតមានអារម្មណ៍ថាតិចស្រួលអានេះកាហ្វេដែលបងបានទិញតែនេះមិនខ្ញុំអ្នកញ៉ាំតែចេះញ៉ាំទេឥឡូវនេះយើងដើរមកជុំវិញហ្នឹងដើម្បីមើលទស្សនភាពជុំវិញហ្នឹងគឺនៅនឹងគេដេក័ររៀងស្អាតដែរហើយនេះកូនកាគេមកអង្គុយលើស្មៅហើយល្មាស់ដោយសារណាដឹងហើយស្មៅយើងល្មាស់អញ្ចឹងគេទៅគេដើរលេងកាលនោះនៅដើរទេតាទៅនៅហ្នឹងគឺកន្លែងតែលេងគឺមានតែប៉ុណ្្នឹងទេសម្រាប់ល្អសម្រាប់អ្នកថតរូបដោយសារនៅនឹងអាចថតរូបបានស្អាតនេះកុំភ្លេចកន្លែងកញ្ចក់នេះបន្តឡើងកញ្ចក់ស្អាតមែនតែនហ្មងណាចេញស្អាតយ៉ាងតិចតួចទៅគឺស្អាតដែរអូខេឥឡូវនេះអ្នកគ្នាខ្ញុំ3នាក់ហើយការខ្ញុំទៅលេងហ្នឹងខ្ញុំទៅលេងតាមជាមួយធួមួយគេអញ្ចឹងណាទៅមួយគេមួយឯងអញ្ចឹងទៅវាសុបាយដែរមានគេមានឯងមានយើងពេលនោះអត់បានជិះឡានទៅខ្លួនឯងទេដោយសារតែចង់សាកល្បងថាទៅបើកូនទៅមួយគេអញ្ចឹងទៅកើតអត់អញ្ចឹងណាកាលនោះហើយទៅអ្នកទាំងអស់នេះមើលអាស្មៅនេះស្មៅខ្ជូរតែដោះមកស្អាតមែនតើព្រោះមានភ្លៀងមានអីដោះស្អាតណាអូខេនេះទស្សនវិជ្ជាពីចម្ងាយអញ្ចឹងសម្រាប់អ្នកដែលទៅវាវែងប្រកាសជាអត់ភ្លេចទេ check in នៅហ្នឹងឥឡូវនេះយើងចប់ហើយដើរលេងនឹងទៅមួយផ្លែតទេហើយទៅឥឡូវនេះយើងចេញមកផ្ទះវិញហើយមើលកាកាខ្ញុំគេ enjoy មើលទៅជើងដឹងហើយថា enjoy ប៉ុណ្ណាគឺញាក់រហូតជើងនឹងអូខេឥឡូវយើងមកដល់សន្តាគារហើយទៅនៅក្នុងគឺអត់សូវមានសន្តាគារអីធំច្រើនគេមាន resort មកប៉ុន្តែដោយសារតែនេះធួគេនេះរៀបចំមកយើងគេលក្ខណៈសន្តាគារធម្មតាអញ្ចឹងណាហើយទៅពេលនោះចំពេលមានខ្យល់មានភ្លៀងណាហើយក៏ការគេមើលទៅខាងក្រៅគេ enjoy ទៅខាងក្រៅដែរអញ្ចឹងណាគេមើលតាមប្អួចមើលអីចឹងទៅកូនគួយលើបបមែនកូនកូនគួយលើបបមកកតុយចុងក្រោយហ្នឹងគឺសេចក្ដីបញ្ចូលសលេងហើយព្រោះទៅដើមបញ្ចូលរហូតនេះឥឡូវនេះយើងមកលេងចាបឥឡូវមកលេងកន្លែងថ្មីកន្លែងហ្នឹងកំពុងមួយថ្មីពេលនោះគេប្រាប់ខ្ញុំដែរថាមានថ្មីចំនួនប្រហែលប៉ុន្តែឥឡូវខ្ញុំភ្លេចបាត់ហើយដឹងឲ្យច្រើនតែបីទូចថ្មីធំអញ្ចឹងណាហ
ហើយទៅពីច្រើនគេមកហ្នឹងគឺគេមកថតនៅកន្លែងហ្នឹងដែរកន្លែងមុខមូហ្នឹងហើយទៅនៅជុំវិញហ្នឹងគឺគេមានលក់ផ្លែឈើអញ្ចឹងខែនោះមានត្រេនដែរខ្ញុំចូលទៅទិញត្រេនសាវម៉ៅផ្លែឈើផ្សេងទិញបានច្រើនដែរហើយតម្លៃក៏ធូរដែរអត់សូវថ្លៃហ្មងនេះបន្តមកទៀតល្ងាចម៉មយើងក៏បានមកញ៉ាំអីនៅកន្លែងភោជនីយដ្ឋានគេអញ្ចឹងណាបន្តមកទៀតអើយបងក៏គាត់ប្រកែណាស់គឺមានទាំងរាំមានទាំងច្រៀងគឺសប្បាយមែនតើពួកគាត់តែគាត់ថាខ្ញុំរវល់ទៅមើលសេកាទេ